ជំរាបសួរចាវិលជាថ្មីខ្ញុំអមរាធ្វើការអត្ថាធិប្បាយចាអំពីដំណើរកំសាន្តទៅ Snow ចានៅថ្ងៃនេះគឺថ្ងៃបាញ់កំជ្រួចនិយាយពីម៉ែនៅហូរជាប់កូនស្រីខ្ញុំគឺខ្លាចទេ Grace ហើយមូលហេតុដែលពួកយើងដឹងថាមានគេបាញ់កំជ្រួចអីហ្នឹងដោយសារមិត្តភ័ក្តិគាត់ឆែកគាត់ឆែកនៅក្នុង app ហ្នឹងចាគេមានដាក់ event ថ្ងៃណានឹងធ្វើអីខ្លះដូចខ្ញុំបានជម្រាបពុកម៉ែបងប្អូនកាលពីមុនរួចមកហើយអំពី app ហ្នឹងណាចាមានច្រើនអញ្ចឹងណាចាហើយនេះគឺទស្សនវិជ្ជាពេលព្រឹកឡើងមុនពេលដែលខ្ញុំចាប់ផ្ដើមមុនពេលមកផ្ទះហ្នឹងគឺថាចុះអាប់ចុះព្រិលអីហ្នឹងខ្លាំងមែនតើបងប្អូនចាហើយថ្ងៃហ្នឹងគឺខ្ញុំដើរទៅមើលភូមិចិត្តចឹងណាសួស្ដីសំឡេងដល់កឲ្យសំឡេងនេះដើរលេងមើលភូមិឃើញណាឯភូមិគេឡាននឹងដំណើរដើរលេងតិចចាពុកម៉ែបងប្អូនថ្ងៃហ្នឹងខ្ញុំដូចជារៀងចង់ផ្ដាសាយរៀងឈឺតិចហើយបងប្អូនមុនពេលចេញមកហ្នឹងដូចជាថ្ងៃសៅរ៍ចាហើយខ្ញុំត្រឡប់មកដល់ផ្ទះវិញគឺថ្ងៃអាទិត្យចឹងណាចាដើរមើលភូមិហើយដើរមកខ្ញុំបានឃើញផ្ទះគួរចាប់អារម្មណ៍ចាបងប្អូនឃើញដូចថារចនាបថដូចមានក្បូរក្បាច់រចនាខ្ញុំគិតថាបើមិនថៃក៏ឡាវបើមិនឡាវក៏ខ្មែរនិយាយរួមដូចថាបែកខាងអាស៊ីយើងហ្នឹងខ្ញុំមិនដឹងថាជាផ្ទះជនជាតិមួយណាទេបងប្អូនមើលក្បាច់រចនាហ្នឹងទៅគួរចាប់អារម្មណ៍ហើយពេលខ្ញុំដើរហួសបន្តិចទៀតមកស្រាប់តែមើលឃើញទៅនៅខាងមុខផ្ទះហ្នឹងដូចថាគេមានធ្វើផ្លូវចូលយ៉ាងស្អាតហើយមុខផ្ទះហ្នឹងមានដាក់រៀនទេវតាបងប្អូនឃើញទេអញ្ចឹងបើមិនថៃក៏ខ្មែរយើងដែរចាសង្ឃឹមថាមួយហ្នឹងមិនហ៊ាននិយាយថាផ្ទះមួយណាឃើញរៀនទេវតាបងប្អូនចាអូយនៅលើភ្នំមានផ្ទះបែបអាស៊ីចាស្អាតមែនតើហើយបន្តបន្ទាប់នេះគឺនេះបែកនឹងវែវមកខ្ញុំលើអ្នកដឹកដំណើរចាឡានដឹកដំណើរខ្ញុំឆ្លងកាត់មកអូតែលចាកន្លែងគេស្នាក់នៅលើភ្នំហ្នឹងឃើញស្អាតពេកខ្ញុំក៏ថតទៅនិយាយរួមសិតតែរេស្តូរ៉ង់ភោជនីយដ្ឋានហាងកន្លែងស្នាក់នៅហើយមនុស្សម្នាចាប់ផ្ដើមធ្វើដំណើរត្រឡប់ទៅវិញខ្លះហើយព្រោះថ្ងៃសៅរ៍ហើយអញ្ចឹងណាចាដូចថាគេមកអាទិត្យសម្រាប់អញ្ចឹងទៅរួចហើយត្រឡប់ទៅផ្ទះវិញអញ្ចឹងទៅបងប្អូនចាបងប្អូនឃើញផ្ទះនៅមុខអូតែលនោះដូចរបៀបពណ៌ដូចសង្កសីគេបែបធ្វើពីសង្កសីដូចមានខ្ទមតូចមួយចាំមើលបន្តិចទៀតខ្ញុំប្រវែវីដេអូឲ្យបងប្អូនទស្សនាចានេះអាហ្នឹងគឺពណ៌រៀងនេះហ្នឹងអាហ្នឹងកន្លែងយើងដាក់ធុងសម្រាមបងប្អូនចាហើយនេះទស្សនវិជ្ជាពេលយប់ចាកន្លែងដែលអូតែខ្ញុំថតមិញហ្នឹងតែពេលយប់គឺគេមានដាក់ភ្លើងពណ៌ស្អាតឃើញទេបងប្អូនចាអូយកូនលេងប៉ុណ្ណឹងហើយថតអីណៅបែកទឹកបែកម៉ាំនៅហ្នឹងចាឃើញគេធ្វើ activity គេដូចថាស្អាតមែនតើហើយដើរទៅស្ទើរមានភ្លើងដូចយើងChristmas ចឹងឯងណាកូនខ្ញុំលេងតកកជើងឈឺជើងរុំស្បោងអាណិតកូនណាចានិយាយរួមទៅគឺយើងធ្វើដំណើររៀងយូរដែរបងប្អូនទម្រាំតែមកដល់ទីលានដែលគេបាញ់កំជ្រួចហ្នឹងណាចានៅកន្លែងបាញ់កំជ្រួចហ្នឹងក៏ហាងនិយាយរួមកន្លែងណាក៏ហាងដែរបងប្អូនជុំវិញភ្នំហ្នឹងសិតតែកន្លែងជីកឡើងតកករំអិលអីពេញតែហ្នឹងចាហើយកូនស្រីខ្ញុំហ្នឹងគាត់ខ្លាចនេះទេបងប្អូនខ្លាចកំជ្រួចទេសំឡេងអាណិតកូនចឹងអីនេះគេកំពុងតែរៀបចំមើលសភាពការតើវា safe អត់ក្នុងការបាញ់កំជ្រួចចឹងណាបងប្អូនចាដល់ពេលអ្វីបានដំណើរការទៅល្អមើលទៅមានសុវត្ថិភាពហើយដល់ម៉ោងពេលដែលគេត្រូវបាញ់ហើយទើបគេចាប់ផ្ដើមបាញ់ចាបងប្អូនខ្ញុំឈរមើលហ្នឹងរៀងឆ្ងាយដែរបងប្អូនឃើញមានមនុស្សច្រើនទេចាអត់បានថតមនុស្សម្នាមិនដែរគុំឃើញអញ្ចឹងជាក់តាបងប្អូនជាក់អូបចានេះសកម្មភាពនៅកន្លែងទីលានហ្នឹងបងប្អូនចានៅមានគេមិនអិលអីដែរចាឥឡូវតិចទៀតនេះយើងចាប់ផ្ដើមបាញ់ឥឡូវហើយនេះកូនស្រីខ្ញុំពេលមុខមិនទាន់ភ័យចាតិចទៀតនឹងភ័យរត់ពេញហ្នឹងឡើយបងប្អូនឃើញមនុស្សម្នាច្រើនទេចាគេនៅរងចាំឈរមើលតើតាពេលបាញ់កំជ្រួចអញ្ចឹងទៅបានដឹងថាយោមនុស្សម្នាមកភ្នំច្រើនតើបងប្អូនចាមិនចេះតិចនឹងឯងហើយក្មេងៗអីហ្នឹងក៏រត់លេងពេញតែនឹងឯងនេះបងមើលគេសប្បាយគេបងប្អូនក្មេងៗមានកម្លាំងច្រើនចាដើរហត់ណារៀងឆ្ងាយដែរតាជ
ជុំវិញភូមិនៅម្ខាងម្នាក់ពីកន្លែងដែលខ្ញុំស្នាក់នៅអញ្ចឹងបងប្អូនអ្នកតិចទៀតគេចាប់ផ្ដើមបាញ់ឥឡូវហើយត្រៀមលក្ខណៈរួចរាល់ហើយឬនៅបងប្អូនអូគេពងរំស្រាប់មានអីគាត់រំលូសូទុងរត់មកបដ ហើយ ចាបងប្អូននេះសូមអញ្ជើញទស្សនាកម្មជ្រួចទាំងអស់គ្នារៀងយូរដែរបងប្អូនចាតម្រាំតែអង្គគឺខ្ញុំថតជាលក្ខណៈទាំងមូលទាំងស្រុងចែកជូនពុកម៉ែបងប្អូនតែម្ដងចាទេមិនងាយបានមើលកម្មជ្រួចអីផ្ទាល់ណាបងប្អូនបើអត់ដែរបានតអុំទូកនៅស្រុកខ្មែរអីផងហ្នឹងហើយនេះយើងអាចមើលឃើញឡើងច្បាស់ហើយបើសិនជាពេលឆ្លងឆ្នាំឆ្លងអីក៏មនុស្សច្រើនមិនដែរបានមើលកម្មជ្រួចចាហើយកូនស្រីខ្ញុំនោះខ្លាចទេយំអោបខ្ញុំទៅរហូតហ្នឹងកុំអីត្រូវថតបានស្អាតជាងហ្នឹងដោយសារគាត់ទាញទូរស័ព្ទរហូតបងប្អូនចានេះឃើញស្អាតហើយខ្ញុំនោះអ្នករំភើបជាងគេគឺម៉ែបងប្អូននិយាយពីស្រែកអូនិយាយពីហូនោះផ្អើលអស់ហើយអ្នកនៅតែមើលនេះមួយគ្នាហ្នឹងគឺផ្អើលដោយសារតែខ្ញុំតែម្ដងបងប្អូនចានេះខ្ញុំបន្តដាក់វីដេអូរហូតណាបងប្អូនចាCan you stand, please? Yeah. More? Oh! That's alright. Whoa, so good. Oh! That's alright, good. It's very far away from us. Very far away from us. Alright. Oh, that's a good one. Whoa. Wow. Whoa. Woo. Oh, wow. So good. Look at that. That's alright. Oh god ពុកម៉ែបងប្អូនចាសំឡេងម៉ែហ្នឹងគេថាហូកញ្ជ្រៀវខ្លាំងមែនតែនកូនស្រែករហូតចាវីដេអូរបស់ខ្ញុំគឺដល់ទីបញ្ចប់ហើយពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំក៏សូមអរគុណយ៉ាងខ្លាំងដែលតាមដានវីដេអូរបស់ខ្ញុំរហូតមកហើយកុំភ្លេចរងចាំទស្សនាវីដេអូបញ្ចប់ផងដែរចាខ្ញុំអមរាសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយបាយបាយសូមមានសុខភាពល្អទាំងអស់គ្នា